បាទជំរាបសួរបង ចាជំរាបសួរ បងឲ្យជួយប្រាប់ឈ្មោះតិចមកហើយនឹងទីតាំងណាបងនៅម្ដុំនេះគេហៅម្ដុំណាដែរបង ខ្ញុំឈ្មោះភឿងសុភា នៅខេត្តកំពង់ឆ្នាំងនិងស្រុកកំពង់ត្រឡាច បាទបងបាទហ្នឹងហើយបងហើយមិនមុនមិនទាន់បានប្រើជាមួយផលិតផលរាងសង្តេនេះតើបញ្ហាសុខភាពម្រងនោមអាការៈបងធ្វើទុកចិត្តតែមិនដែរបង ខ្ញុំមានបញ្ហារលាកកម្រងនោមខ្លាំងនោមមកផ្សារហើយនោមអត់អស់ហើយទៅអាសាឈឺចង្កេះនោមញឹកញាប់ បាទបងបាទហ្នឹងហើយបងនោមញឹកបងណា ចា ហ្នឹងហើយបងហើយបងធ្លាប់បានព្យាបាលទេបងពីមុនមកជាមួយផលិតផលអីផ្សេងទេបង ធ្លាប់ប្រើតែអត់បាត់ផង បងធ្លាប់ប្រើដែរតែប្រើអត់បាត់បងណា ចា ឥឡូវបងប្រើជាមួយផលិតផលរាងសង្តេនេះតើសុខភាពបងមិនចេះបងបានប្រសើរខ្លះនៅបង ចាខ្ញុំប្រើផលិតផលរ៉ាសង្តេនេះគឺបានធូរច្រើន វាលែងនោមវានោមដែរតែវានោមនៅតិចតិចហើយចង្កេះក៏លែងឈឺហើយផ្សារអីក៏លែងផ្សារដែរ បាទបងបាទអញ្ចឹងបងជឿជាក់ទៅលើផលិតផលរាងសង្តេនេះហ៎បងណា ចា អញ្ចឹងបងពិសាអស់ប្រហែលកំប៉ុងហើយបង ខ្ញុំហូបអស់តែកន្លះកំប៉ុងទេ អញ្ចឹងបងបានប្រសើរប្រហែលភាគរយឥឡូវបងប្រាប់ជួយប្រាប់តិចមើលបង បាន80%ហើយ អូបានប្រសើរច្រើនណាស់បងណា ចា៎ អញ្ចឹងបងនៅពិសារាល់ថ្ងៃហ៎បង ចាខ្ញុំនៅហូបរាល់ថ្ងៃ អញ្ចឹងជាចុងក្រោយតើបងមានពាក្យពេចន៍អីផ្ដាំផ្ញើទៅដល់ពុកម៉ែបងប្អូនយើងដែលមានបញ្ហាដូចបងណា ខ្ញុំចង់ផ្ដាំផ្ញើទៅដល់បងប្អូនពុកម៉ែដែលមានបញ្ហាដូចខ្ញុំសូមឲ្យជាវផលិតផលរ៉ាសង្តេនេះប្រើទៅល្អពិតពិតផលិតផលរ៉ាសង្តេរបស់បារាំងនេះល្អពិតពិតបងប្អូនខ្ញុំជឿជាក់100%អញ្ចឹងបើបងប្អូនមានបញ្ហាដូចនាងខ្ញុំមកលាកកម្រងនោមបងប្អូនអាចប្រើផលិតផលរ៉ាសង្តេនេះបានល្អពិតពិត100%